បន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរដ្ឋធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃសុក្រ6រោចខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី17ខែកុម្ភៈគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានក្រសួងការងារឲ្យដឹងថាមានពលករខ្មែរកំពុងធ្វើការនៅក្រៅប្រទេសជាង 1,000,000 នាក់លោកកឹមសុខត្រូវបានប្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញសម្រាប់ធ្វើការឃាត់ខ្លួនអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណនាភាគទី 18 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីទស្សនវិជ្ជាច្បាប់និងនយោបាយ ចាសអរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន ក្រសួងការងារឲ្យដឹងថាមានពលករខ្មែរកំពុងធ្វើការនៅក្រៅប្រទេសជាង 1,000,000 នាក់លោកសុកសានរាយការណ៍ជូននៅព័ត៌មាននេះ របាយការណ៍ក្រសួងការងារបានឲ្យដឹងថាកម្ពុជាបានបញ្ជូនពលករខ្មែរទៅក្រៅប្រទេសទាំងអស់បានជាង 1,000,000 នាក់ខណៈក្នុងឆ្នាំ 2016 ខ្លួនបានសម្រេចការងារឲ្យប្រជាពលរដ្ឋខ្មែរទៅក្រៅប្រទេសបានជាង 80,000 នាក់ក្នុងរបាយការណ៍បូកសរុបលទ្ធផលរបស់ក្រសួងការងារប្រចាំឆ្នាំ 2016 ឲ្យដឹងថារហូតមកដល់បច្ចុប្បន្ននេះពលករខ្មែរចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសមានជាង 1.15 លាននាក់ដែលកំពុងធ្វើការនៅប្រទេសថៃកូរ៉េជប៉ុនម៉ាឡេស៊ីនិងសិង្ហបុរីក្នុងនោះជាង 1 លានអ្នកធ្វើការនៅប្រទេសថៃ របាយការណ៍ដដែលបានឲ្យដឹងថាក្នុងមួយឆ្នាំពលករចំណាក់ស្រុកទាំងនោះអាចនាំចូលបានជាង 1.7 លានដុល្លារសហរដ្ឋអាមេរិកមកកម្ពុជាព្រមទាំងទទួលបាននៅមុខជំនាញវិជ្ជាជីវៈក្នុងពេលកំពុងធ្វើការនោះផងដែរកាលពីពេលកន្លងទៅលោកហេងស៊ូអ្នកនាំពាក្យក្រសួងការងារបានឲ្យដឹងថាក្នុងចំណោមពលករខ្មែរចំនួន 1.15 លានអ្នកដែលកំពុងធ្វើការនៅបរទេសមានពលករខ្មែរ 1.6 លាននាក់ហើយដែលកំពុងធ្វើការ នៅក្នុងប្រទេសថៃពលករខ្មែរដែលកំពុងធ្វើការនៅក្នុងប្រទេសថៃមាន 3 ប្រភេទក្រុមទី 1 មានប្រមាណ 30,000 នាក់គឺជាក្រុមដែលត្រូវបានបញ្ជូនទៅធ្វើការស្របច្បាប់ក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងក្រុមទី 2 មានចំនួនប្រមាណ 43,000 នាក់ជាក្រុមដែលមានបានការងារស្របច្បាប់បណ្ដោះអាសន្ននិងក្រុមទី 3 មានប្រហែល 30,000 នាក់ដែរពួកគេទើបតែចូលទៅធ្វើការងារក្នុងប្រទេសថៃពីពាក់កណ្ដាលឆ្នាំ 2015 ក្រុមទី 3 នេះជាក្រុមដែលមិនមានឯកសារគ្រប់គ្រាន់ដែលបញ្ជាក់ថាពួកគេជាពលករស្របច្បាប់ឡើយទោះជាបែបនេះក្តីនាយកប្រតិបត្តិអង្គការខារ៉ាមកម្ពុជាលោកយ៉ាណវុឌ្ឍយល់ថារដ្ឋាភិបាលមិនគួរត្រេកត្រអាលទៅនឹងចំណូលដែលបានទទួលពីការចំណាក់ស្រុករបស់ប្រជាពលរដ្ឋខ្មែរនោះទេលោកថាតួនាទីរបស់រដ្ឋាភិបាល គឺផ្ដល់ការងារដល់ពលរដ្ឋនៅក្នុងស្រុកវិញជាជាងចេះតែបណ្ដោយឲ្យពលរដ្ឋធ្វើចំណាក់ស្រុកទៅធ្វើការនៅបរទេសនោះលោកបន្ថែមថាមានមូលហេតុដែលធ្វើឲ្យក្រុមហ៊ុនធំៗមិនហ៊ានដាក់ទុនវិនិយោគមកកម្ពុជានោះគឺទាក់ទងទៅនឹងរឿងនយោបាយដែលមិនប្រកបប្រជារបស់កម្ពុជានាពេលបច្ចុប្បន្នបើតាមលោកយ៉ាណវុឌ្ឍ បើទោះបីជារដ្ឋាភិបាលតែងតែអះអាងថាកម្ពុជាបច្ចុប្បន្នមានសន្តិភាពសេរីភាពនិងស្ថិរភាពក៏ដោយ
ដែលមានស្ថានភាពរកម្មរកោដោយពេលបច្ចុប្បន្ននេះខ្ញុំសុកសានវិទ្យុខ្មែរប៉ុស KPR រីកាពីភ្នំពេញ លោកកឹមសុខត្រូវបានព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញបានសម្រេចធ្វើការឃាត់ខ្លួនលោកគឹមសុខអ្នកខ្លាមើលស្ថានភាពសង្គមនិងនយោបាយដើម្បីបញ្ជូនខ្លួនរុករកទៅចៅក្រមសិបសួរការសម្រេចរបស់ព្រះរាជអាជ្ញារងសាលាដំបងរាជធានីភ្នំពេញធ្វើឡើងយ៉ាងដូចនេះក្រោយពេលសាកសួររយៈពេលប្រមាណ7ម៉ោងនៅរសៀលថ្ងៃទី17ខែកុម្ភៈឆ្នាំ2017នេះគឺចាប់តាំងពីម៉ោង11ព្រឹករហូតដល់ម៉ោង3រសៀលព្រះរាជអាជ្ញារង
ដែលបានធ្វើឲ្យមានការបាក់ទឹកចិត្តជុំវិញបញ្ហាខាងលើនេះក្រោយមកលោកហ៊ុនសែនក្នុងនាមជាប្រមុខរដ្ឋាភិបាលកម្ពុជាក៏បានពឹងពាក់លោកមេធាវីគីតិចដើម្បីដាក់ពាក្យប្តឹងលោកគឹមសុខមួយករណីបន្ថែមទៀតការរងមិនដឹងនេះគឺដោយសារតែលោកគឹមសុខបានលើកឡើងនៅក្នុងវិទ្យុអាស៊ីសេរីថាប្រព័ន្ធមួយក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលបច្ចុប្បន្នមានការកាប់សម្លាប់មនុស្សហើយរោគមុខឃាតករមិនឃើញសម្រាប់បណ្ដឹងលើកទី
ហើយតុលាការមិនទាន់ចេញដីកាក៏ហៅលោកគឹមសុខទសាសួរពីបណ្ដឹងលើកទី2នេះទេខ្ញុំឈឹមគឹមត្រីវិសុខម៉ៃប៉ KPR រីការប្រតិភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗ ស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់ទៅត្រឹមប៉ុណ្ណេះចាអរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី15 អភូតហេតុដែលបងប្អូនខ្មែរត្រូវតែដឹងដើម្បីយកមកត្រិះរិះពិចារណានៅថ្ងៃទី 23 ខែមេសាឆ្នាំ 1975 នៅខេត្តបាត់ដំបងខ្មែរដែលជាម្ចាស់ទឹកដីកំពុងត្រូវរងគ្រោះអ្នករដ្ឋការគ្រប់ផ្នែកអ្នកមុខអ្នកការត្រូវអង្គការប្រមូលនាំយកទៅសម្លាប់ចោលភ្លាមៗខ្មែរជាង 1 លានអ្នកដែលមិនទាន់ដល់វេនស្លាប់ត្រូវអង្គការដេញឲ្យចាកចេញពីលំនៅឋានចោលទីកន្លែង ត្រូវថយចេញឆ្ងាយពីទីក្រុងពីផ្លូវកមនីយកម្មទាំងផ្លូវគោកទាំងផ្លូវទឹកចម្ងាយយ៉ាងតិចពីគីឡូម៉ែត្រពីផ្លូវជាតិនិងពីទន្លេផ្ទុយទៅវិញនៅថ្ងៃដដែលម៉ោង1រសៀលអង្គការបែរជាចាត់មនុស្សអាចកំបាំងយ៉ាងស្ងាត់បំផុតឲ្យខ្សឹបប្រាប់អនិកជនយួនក្នុងបាត់ដំបងទាំងមូលគ្រប់ជំរំគ្រប់គ្រប់ទីកន្លែងថាចូលនៅស្ងៀមមួយកន្លែងសិនចាំស្ដាប់បញ្ជាអង្គការជាថ្មី ពេលនោះមានយួនម្នាក់ឈ្មោះឡាងនៅជំរំយួនមួយស្ថិតនៅចម្ងាយ100ម៉ែត្រខាងត្បូងផ្ទះខ្ញុំអ្នកស្រីយួននេះស្លន់ស្លោរត់មកជួបខ្ញុំហើយខ្សឹបប្រាប់ថាគួរតែខ្ញុំប្រមូលគ្រួសារចូលកាន់ជំរំយួនព្រោះអង្គការរៀបចំដឹកជំនះអនិកជនយួនទៅកាន់ប្រទេសយួនវិញហើយចំណែកខ្ញុំកំពុងវង្វេងសងគិតអ្វីឡើងឃើញទៅហើយខ្ញុំមិនទុកចិត្តក៏បដិសេធមិនចូលជំរំយួននោះទេ អង្គការបញ្ជាឲ្យប្រមូលអនិកជនយួនក្នុងខេត្តបាត់ដំបងទាំងអស់យ៉ាងស្ងាត់ដឹកនាំចេញ3លើកយកទៅលាក់ទុកក្នុងប្រទេសយួនចាក់ផុតពីគ្រោះថ្នាក់ទុកលួចបន្លំធ្វើខ្មែរនៅលើក្រោយវិញ
វិបត្តិនៅប៉ៃលិនក្រោយព្រឹត្តិការណ៍ថ្ងៃទី17ខែមេសាឆ្នាំ1979ស្ថិតនៅចម្ងាយ80គីឡូម៉ែត្រខាងលិចខេត្តបាត់ដំបងប៉ៃលិនសម្បូរទៅដោយត្បូងដ៏មានតម្លៃពណ៌ក្រហមពណ៌បៃតងខៀវតាមធម្មជាតិនិងផ្លែឈើប្លែកៗដូចជាក្រូចចិនសាវម៉ាវធូរ៉េនជាដើមនៅក្នុងឆ្នាំ1979ក្រុងប៉ៃលិន មានប្រជាជនប្រមាណ100,000នាក់ភាគច្រើនជាអ្នកមានទ្រព្យសម្បត្តិដ៏ស្ដុកស្ដម្ភនៅថ្ងៃទី17ខែមេសាលោកហុលតាន់អភិបាលខេត្តប៉ៃលិនបើកអង្គប្រជុំរវាងនាយទាហានទាំងអស់នៅក្នុងបរិវេណសាលាខេត្តលោកប្រកាសអំពីវនីយថាយើងត្រូវតែការពារក្រុងប៉ៃលិនរហូតដល់ដង្ហើមចុងក្រោយបង្អស់ពេលនោះនាយទាហានខ្លះលើកដៃតវ៉ាសុំផ្អាកឈប់បន្តសង្គ្រាមព្រោះមិនចង់ឃើញឈាមខ្មែរហូរតទៅទៀតមិនចង់ឃើញខ្មែរសម្លាប់ខ្មែរតទៅ
ក្រុមគ្រួសាររតកានអូឡារួចឆ្លងដែនទៅប្រទេសថៃនៅថ្ងៃទី18ខែមេសាឆ្នាំ1977ខ្មែរដែលមានចិត្តស្រឡាញ់ប្តូរផ្ដាច់ទឹកដីនាំគ្នាចាត់ចែងតាំងគណៈកម្មាធិការពិសេសមួយរងចាំទទួលចៅហ្វាយថ្មីក្រុមនេះមិនមែនអង្គុយរេតាមខ្យល់គឺរៀបចំទទួលដោយស្ម័គ្រស្មោះត្រង់និងរីករាយ ព្រោះពួកនិមិត្តដែលបន្តដំណើរពីលោកលន់នល់ប្រព្រឹត្តអំពើពុករលួយយ៉ាងខ្លាំងរស់នៅសង្តែមិនកើតទៅហើយគ្រប់គ្រប់គ្នាយល់ច្រឡំយ៉ាងខ្លាំងនឹកស្មានស្មានថាបើមានសម្ដេចអើយយើងត្រឡប់មកគ្រប់គ្រងប្រទេសកម្ពុជាវិញដោយមានខៀវសំផនជាអ្នកគ្រប់គ្រងផងនោះវាជាការប្រសើរណាស់គណៈកម្មាធិការនេះអង្គុយមិនសុខបកមិនរហើយ ឈរមិននឹងដោយអន្តរសារងចាំមើលផ្លូវម្ចាស់ថ្មីលុះស្អែកឡើងនៅថ្ងៃទី15ខែមេសាវេលាម៉ោង2រសៀលទើបឃើញពួកយោធាក្មេងៗមួយក្រុមអាយុប្រហែល15ឆ្នាំមានចំនួនប្រមាណ30នាក់មានស្រីមានប្រុសស្លៀកពាក់ខ្មៅពាក់ស្បែកជើងកៅស៊ូកង់ឡានកាន់អាវុធគ្រប់គ្រប់ដៃមេដឹកនាំឈ្មោះមិត្តប៊ុនជាអតីតមេចៅយ៉ាងសាហាវ មិត្តប៊ុនជាតំណាងអង្គការបានដើរទៅជួបគណៈកម្មាធិការដែលកំពុងរៀបចំភ្លេងកំដរព្រមទាំងនាំគ្នាតម្រៀបជួរចាំទទួលមិនបានអបអរសាទរនឹងការទទួលនេះទេផ្ទុយទៅវិញក្រុមមិត្តប៊ុនបែរជាធ្វើមុខមាំដូចចងគំនុំចង់ស៊ីសាច់ហត់ឈាមមកពីនាយមិត្តប៊ុនសំឡាក់សំឡឹងគណៈកម្មាធិការមួយសន្ទុះ រួចចេញបញ្ជាយ៉ាងកំបុតកំបុយហាមឃាត់ឈប់ឲ្យធ្វើចរាចរណ៍ជាដាច់ខាតនៅព្រលឹមថ្ងៃទី22ខែមេសាមានប្រកាសបើកអង្គប្រជុំមួយនៅសាលាក្រុងប៉ៃលិនខ្មែរត្រេកអរណាស់ប្រមូលគ្នាឈូឆរមកស្ដាប់ផែនការម្ចាស់ថ្មីយ៉ាងកកកមួយសន្ទុះឃើញមេចោមអ្នកឈ្មោះមិត្តឡុកចេញបង្ហាញខ្លួនកណ្ដាលអង្គប្រជុំប្រកាសថាខ្លួនជាតំណាងអង្គការនៅទីណាក៏ដោយពេលឮឈ្មោះអង្គការ ប្រជាជនតែងតែបានសម្លឹងមើលមុខគ្នារួចលួចខ្សឹបគ្នាថាជានរណាចំណែកលោកក៏បញ្ឆោតតាមកលល្បិចដែលអង្គការដាក់ទឺឲ្យជាស្រេចមើលចុះមិត្តលោកប្រកាសថាមិត្តមិត្តជាទីគោរពទាំងអស់អង្គការត្រូវការនីតិហ៊ានដើម្បីជួយបង្ហាត់បង្រៀនយុទ្ធជនយុទ្ធនារីបដិវត្តន៍ក្មេងៗដែលនៅលងងខ្លៅឲ្យចេះប្រើកំភ្លើងធំវិស្យុបើករត់ក្រោះឬបើកកប៉ាល់ហោះជាដើមដូច្នេះប្រឹក្សាឯនេះ មិត្តនីតិហ៊ានទាំងអស់ត្រូវស្លៀកពាក់ជាឯកសណ្ឋានតាមបុណ្យស័ក្តិរួចមកជួបជុំគ្នានៅមុខសាលាខេត្តវេលាម៉ោង7កន្លះជាកំហិតចំណែកនីតិហ៊ានរងនិងពលទាហានត្រូវរងចាំទទួលបញ្ជារបស់អង្គការជាថ្មីនៅថ្ងៃទី23ខែមេសាវេលាម៉ោង7រសៀលវេលាម៉ោង7កន្លះនៅមុខសាលាខេត្តប៉ៃលិនគេឃើញឡានកំម៉ុងដល់2គ្រឿងរៀបក្បួនជាស្រេចពេលនោះ នីតិហ៊ានចំនួន351ស្លៀកពាក់ឯកសណ្ឋានយ៉ាងស្អាតរៀងៗខ្លួនមុខញញឹមតម្រៀបជួរឡើងឡាននោះមានឡានរងរវាមួយគ្រឿងនិងឡានស៊ីមួយគ្រឿងមានខ្មែរក្រហមដប់នាក់កាន់អាវុធគ្រប់ដៃបមុខក្បួន ហែមអក្តាសេរីលោកមេបញ្ជាការស្រុនលីលោកអនុសេណៃតូជីក្រីឡៅសុងសួនម៉ាចខួនសាប៊ីនសែងសេងម៉ែនហួន
Ngày đó đã về liền mong đọc muối, làn có mong đọc cưỡng, đất ni thì hiền rộng, tàng bay rồi nè, nóm dốc tập bàn cháo, nơ trăng trập bèn cành. Ngày đó đã mong bì rô xíl, miền làn có mong bàm bì cưỡng, đất thì hiền châm nôn bay rồi nè, nóm dốc tập bàn cháo nơ cần đạp rấy, chăm châm lọc phúm tránh, nâng xâm lột, nơ thái tìm mà phải bàm bì khai mê xá, miền làn xịt buôn cưỡng, đã ạ khô xa nạ sáp. Bỏ bì cần lại muối tờ cần lại muối, xài bà các nơi bàn chí rồi bỏ ong cá. Đầy nhỏ bằng khó mọi bà chí bộ rõ tàng ớt, chả chênh bí tí cổng bài lấn, nông rời dạp bê bây thay. Được chứ nế, vì xin nạc mai nơi bài lấn, gọi đồ chí vì xin nạc mai tàng ớt, nơi cổng tì bà chung thông thông nơi xa rộng mai đài. Cứ trời bộ côn tốt, đặc đáy côn bằng tốt, xài bà bốn chất xâm ra côn. Rư xâm ra côn hai nơi thamay, xa anh ưu bụng bà đá chạc chù rìa. Chạp tăng bị thái tìm mập hệ prám, đọt ngay tìm mập hệ prám bách khai mê xá. Ông ca chênh bên chí ở kênh mânu, đào bà môn ở vột cực thôn bàn dàng chán lực lục, lực rịp đạ lán, rụi đắc nôm chênh tờ tí át cầm bàng. Kê mạnh bàn khớn, nẹ bạc bó lán vờ tỏ lắp một chục chống cua xa bình tê. Tèng lán, tèng ở vột, tèng nẹ bạc bó, tờ bạc xôn. Nơi thái tìm mà phải bàm buồn mê xá, về liền mọc đọc cần lá, mình làng cầm mông mùi cưỡng, bò một chút nơi một xà lạc hạt bài lần. Ông cá bên chìa ở hai nẻ rọt tạc tròn cúa, nâng nẻ rọt tạc ả tít chìa bên toàn, mình châm nốt mà phải bàm nẻ, đòi có họ thá, từ chỗ rốt mì tính, nơi khạt bàn đầm bòn, làn xịt mùi cưỡng, đực mài cơ hôn bàm nẻ, càn ở vốt cực đáy, bò nòm phờ, cơ rồi mốc. Kế khớp khóa tiền mập hệ bàm nẹ ní, đài chọp chùm nón, nợ phùm tránh, lừa trên trăm thân áo khát đám đài. Nợ lửa nghĩ ngay tì xàm sớp, khai mê xá, về liền mọng buồn rô xíl. Ông cá chênh bên chía, trở bỏ xâm át cổng bài lần. Bà bà chì chôn ná rừng tổ tấn, mình prom thò chênh bì lùm nớ, mình prom thò chênh bì tì cổng, trở bánh xâm lập chào phìm. Khnông bế chì mùi khní ní, ông cá bên chía đo cổ xá, nây cả nạ cà mạ cá, chì nè rung chăm tổ tù cho bài thầm mây nú, trở bỏ mốt cổ xá tàng ớ, một chụp chùm khní nơi xà lạc hạt bài lần, rụi ông cá của họ thà. Mật tàng ớ, trở chênh áp hốt bì tì cổng chì bần toàn, bộ Amerikán, một tấm lẹ cổ rộp bái khnông bê chạp chạp nì. Được chứ nế, cổ xa này cả nạ cà mạ cà ní, mình làn cả mong bây cưỡng, đợt nôm dốc tập bánh xâm lạp chào. Tàng bà đấy, tàng bà bôn côn, nơ trăng trà bèn cành, rùm tàng chôn chịt bà răng mà nét, chmô mong đi xe rì giang, có trái kệ bánh xâm lạp nơ trăng nụ đài. Ngày nâng, mong đợt đài, ông cả bánh chí ai nôm nẹ tốt đài rụt trọng đài, tờ căn bà tế thái, đài khả mai cổ hôm sát chập khuôn, bà nơ ô lạ châm nôn xàm sợ bây làn, chì bì xế. Làn mẹc sợ đế, nâng lán bì sô cạt sang cát cổ rụp sinh chiếc, chìa thờ cài tờ bốn, chìa nè mình sụt sợ đóm, nòm dục tờ bánh cháo nơ mọt chúa, bò tăng sô, rụi bò trạ tơ chú, tèng khmót, tèng mânu đà rụt nờ, mình côn khmến, mình mânu chà, tèng lán tùm lẹ chúa tèng ọ. Mình nẹ châm gà mà nét nơ bò tăng sô, chmua sụt nhón, bàn khơi phụ tòa phânê, gọt rai rắp rừng nì bàn đá, gọt cổ vít kỳ ba sợ tật phânê bàn đá, bồm tèng bàn chạy thá, nực tớ cù ở ả nội ả thóm, đò côn khuếng tăng nụ nà. Về thị lệ chô khôn chúa đặc trời dàng nì tà hái, nơ lưu sô xâm lên xa rai dùm cổ lùi, ông cá chặt ca xâm lập khám ái, bàn dàng nghĩ tàm lập bệnh chạy tà xá, nâng tàm châm nất xoay nì nì. Ủy tế hóa đồ chìa, nơi khát bản đàm bóng, ông cả đấng nâng sqo châm nâng sáu nề mơn khám ai cực này, cực tròn thả nạ sơ lanh xâm đạch ơ. Được chứ nế, vì trời bác chmô xâm đạch ơ chì nối, bê nốt bê bà bị mùi khlì thà, xông ảnh chớ nhỏ lốc tơ tơ tù xâm đạch ơ. Khlì ní, xạ xếch ọ chà nà, nẹ nà tớ cư xa lạp, nơi rì thân nì phânông bênh, ông cả đấng nâng sqo châm nâng sáu nề mơn khám ai cực này, cực tròn thả nạ. Đại xa xa ôm, ông cối rung chăm rê tam xóa, đau dô thà. Ta ở bộp ná, mình trái ca nẹ chè. Pê nú, vì prá bị mùi khí thà. Xong bánh chớ nhỏ lốt, chô khuôn một chùi co sàng chịt. Nẹ chô cứ sạp, nơi cỏng bài lên cỏ đôi chân nè đài. Vì prá bị mùi khí, ai trái chăm chùm nực xói rồi bọt tì hiến cư. Xong bánh chớ mê tốp, tờ chùi bằng hạt bằng riêng vô thịt khmai cỏ hóm lồng ngùng. Nô nà tờ ta viết cứ sạp. Mơ chó, bị tại bách khí chỉ ở vốt đa xạ sật ở chá. Ông ca ai bóc nì mơn khmai cực Bà mô nôm dục tập bàn cháu bàn nhà nghì. Mình bị bạ bằng khóm, mình bị bạ tròn. Ông cá chặt ca xâm lập khmai xe lô trắng, khmín gầm hốt, đã chi mà chặt tật đầy bật bật, khmín chùm nung chùm rét. Mình phiếp trâm trớ, tàm lùm nôm bị bình bật đá rồi bọc khmai hù chì miếng, tù miên con trai rồi bọc vi thà. Trời xâm lập khmai xô chở rết, vì bà xa chiên tục xa trớ ở ruột nờ. Bà viết xa nịt thàn khá, khmai chi xa trớ rồi bọc vi. Ông cá anu vọt bàn trầm trớ, nơi bị bản đám rồi bỏ Hồ Chí Minh mùi khlê tiết, đài nì dạy thà. Bà thơ sang kriêm chú mùi khmái, chú nè cực rốn, chanh thơ sẽ thầy.
កាលនោះអង្គការបញ្ជូនវៀតកុងចូលមកកាន់ប្រទេសខ្មែរប្រមូលប្លន់ទ្រព្យសម្បត្តិនគរខ្មែរដឹកជញ្ជូនទៅកាន់ស្រុកយួនដោយសេរីម្យ៉ាងវិញទៀតជានដំបូងអង្គការចាប់ក្បាលខ្មែរនិងខ្មែរឲ្យប្រជល់គ្នាឲ្យសម្លាប់គ្នាសិនកាលនោះបកខ្មែរក្រហមរបស់ខៀវសំផនធ្វើប្រហែសបណ្ដាលឲ្យខ្លួនចាញ់បោកអង្គការធ្ងន់ជាងធ្ងន់ក្នុងរយៈពេល13ថ្ងៃដំបូងឆ្កួតវួកវីដើរអញ្ជើញប្រមូលទាហានមន្ត្រីអ្នករដ្
ដែលបានបញ្ជាក់ថាអត្តបទចម្លងដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិនអ្នកថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអរលោកអ្នកនាងកញ្ញារងចាំស្ដាប់កំបីខាន វិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារ ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិសុខខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីទិដ្ឋភាពច្បាប់និងនយោបាយចាសសម្រាប់នាទីនេះសួរដេញដោលដល់លោកសុវណ្ណធីទៅកាន់លោកបណ្ឌិតហៀងរទ្ធីដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ បាទខ្ញុំបាទសុវណ្ណធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិសុខខ្មែរប៉ុស្តិ៍ជាទីមេត្រីបាទសម្រាប់ នាទីកិច្ចសំណួរដេញដោលនៅថ្ងៃនេះវិសុខខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទទិដ្ឋភាពច្បាប់និងនយោបាយបាទលោកអ្នកនាងជាទីមេត្រីវាគ្មិនបានចូលមកធ្វើការវិភាគក្នុងនីតិរបស់យើងគឺលោកមនិតហេងរទ្ធីបាទលោកមនិតហេងរទ្ធីគឺជាអ្នកវិភាគច្បាប់និងនយោបាយនៅកម្ពុជាបាទជាដំបូងសូមជម្រាបសួរលោកមនិតហេងរទ្ធីបាទបាទជម្រាបសួរបាទការពីថ្ងៃស្រៅហ្នឹងគឺ ប្រធានគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីនឹងបានសុំលាលែងពីប្រធានគណៈបកសង្គ្រោះជាតិហើយអ្វីដែលលោកសំរងស៊ីបានផ្ដាំផ្ញើជាសារចុងក្រោយទៅដល់អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនឹងគឺអ្វីដែលលោកធ្វើនេះគឺដើម្បីជាតិនិងដើម្បីគណៈបកសង្គ្រោះជាតិទាំងមូលហើយសម្រាប់ការលើកឡើងក៏ដូចជាស្ថានភាពនយោបាយចុងក្រោយនេះថាតើលោកបណ្ឌិតមើលឃើញបែបណាដែរបាទ ឆ្លើយតបទៅនឹងសំណួរនេះសូមថ្លែងបង្គំព្រះធេរាធិរៈគ្រប់ព្រះអង្គនិងសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសជាទីគោរពរាប់អានពាក់ព័ន្ធទៅនឹងស្ថានភាពនយោបាយនៅកម្ពុជាបច្ចុប្បន្ននេះខ្ញុំឆ្លើយតបនឹងសំណួរវិញថាអ្វីដែលលោកសំរងស៊ីគាត់បានស្នើសុំឈប់ពីបេក្ខភាពប្រធានគណៈនយោបាយ ក្រុជាតិហើយនឹងលាចេញពីសមាជិកភាពគណៈអចិន្ត្រៃយ៍ក៏ដូចជាគណៈកម្មាធិការនយោបាយខ្ញុំសូមជម្រាបជូនអញ្ចេះអ្វីដែលគាត់បានលើកឡើងក្តីបញ្ជាក់ខ្ញុំបានលើកបានដឹងបានស្ដាប់ផងដែរនៅគាត់ធ្វើការបកស្រាយជាមួយនឹងប៉ុស្តិ៍វិទ្យុផ្សេងៗទីមួយគឺថាគាត់សុខចិត្តលាឈប់មិនអោយរលាយគណៈបកសង្គ្រោះជាតិដើម្បីទុកសង្គ្រោះជាតិនេះគឺភាសាមួយល្អ ក៏ថាសុខចិត្តស្លាប់ខ្លួនមិនឲ្យស្លាប់ជាតិនេះក៏ជាភាសាល្អបើយើងនិយាយពីពិនិត្យពីសម្ដីរបស់គាត់វិញគឺថាអត្ថន័យនេះមានន័យធំធេងទៅក្នុងទលីណាដែលធ្វើឲ្យបងប្អូនជនជាតិខ្មែរគោរពស្រឡាញ់ហ្មងហើយអាចទទួលយកបាននៅអ្វីដែលសម្ដីរបស់គាត់ក៏ប៉ុន្តែខ្ញុំក្នុងនាមជាកបតខ្មែរមួយរូបដែរ ខ្ញុំក៏ពិនិត្យឡើងវិញនៅសាវតាសកម្មភាពអតីតកាលរបស់លោកសំរងស៊ីទីមួយអ្វីដែលធ្វើឲ្យគណៈបកសង្គ្រោះជាតិមានបញ្ហានៅថ្ងៃនេះក៏ដូចជាបងប្អូនជនរួមជាតិខ្មែរទូទាំងប្រជាជាតិកម្ពុជាផងដែរដែលគាត់ត្រូវរងទុក្ខលំបាកវេទនារងអយុត្តិធម៌នៅក្នុងសង្គមជាតិកម្ពុជាហើយកើតមានឡើងនៅអំពើផ្ដាច់ការ ដោយហាក់បីដូចជាកុំមនីយ៉ាងប៉ុន្តែតាមការពិតរបបអនុវត្តនៅកម្ពុជាគឺជារបបលទ្ធិជាតិតែខ្ញុំសូមបញ្ជាក់ជូនអញ្ចឹងថាតាមចោមជារឿងដំបូងឲ្យមានព្រឹត្តិការណ៍ដ៏តានតឹងឲ្យនាំឲ្យគណៈបកប្រជាជនកម្ពុជាកាន់តែមានកម្លាំងអានុភាពហើយយកទស្សនវិជ្ជាច្បាប់នេះច្បាប់នោះគេអនុម័តបានគ្រប់បែបយ៉ាងទាំងអស់ដោយសារតែលោកសំរងស៊ីទីមួយខ្ញុំចាំបានថានៅថ្ងៃទី 2 ខែ 2
ngay bờ hoa vì lê mong tóc nâu về nốt cứ thà nhom tóc ăn rê chia này nhà bị bạm hà sát nô đom sẽ hàm lý bằng lúc rê chia này nhà ao nhom bàn cho gặp phải một con quạ làm mấy thứ cá sát xa chiết cùng lúc cùng chiết ai chấp hiệp chiết thay này nâu về nốt cứ miền bất tị ca mùi nâu trong năm bị bòn trám vẽ bòn tên nâng ca phơ sân thịt sân nhà bằng thêm โยกในคณะปะประชาชนกัมพูชาได้เกิดการอำนาจเป็นรัฐมนตรีคณะปะฝุ่นสิบไปคือทางบ้านคือการโจกสถิตสัญญาบันเทิงตัวนั้นเป็นตรงปีที่กรมป่าไม้จำนวนข้อแต่บ้านใจทางรอสถิตสัญญาแต่งลายแต่จับแต่เมียนจับอีมุนมอกเราลบเจ้าปัตตัยไปคือโยกสถิตสัญญาแต่ละกาปีคณะปะประชาชนคือเนื้อคำชะนำไปสับไปนั้นคือโยมาทั่วคำไป ไปนั่งคือทางเมียนเนี่ยสกามจุนสถิตเป็นนุสกามจุนเนี่ยลัทธิเชื่อไปคือการต่อว่าไปนั่งก็ทางรัฐบาลจะนับปากการอำนาจได้กี่ปลาปลาตุลาการอ่ะมันไอ้กรีบบอกกีคือทางเป็นจับจองเป็นจับตะกุกเป็นนุเป็นจังมองกระดองโตรงชนกันคือทางลูกสามสี่นั่งก็รถเช่าสมไปเป็นนุขยมันเรียนเนี่ยสมริอันตรากุมปีประมาณตั้งพองลูกโยตรองการสมาขยม ลูกทานหนึ่งอันตรากุมเตอร์ลูกไปจุดรับมันใจคนตายนั่งทำไมส่งลูกเตียนเล็กๆโตฟ้องให้อันตรากุมเตอร์ลูกไปจุดรับมันใจคนตายทำไมต้องฟิวตั้งชุบตั้งก้นขมายนี่ไอ้หนึ่งไอ้บางลูกลุงเฮลังเวงเป็นลูกเชิญนางปีปอนสมุยลูกซ้อมแบบสีบานเบอร์ตลอดจนมองปฏิกรรมชีวิตหายก่อบานกวาดตะคุบคัดเคลียจมุยนั่งลูกไปจุดรับมันใจคนตายแต่ฝึกการกายแปรรัฐธรรมนูญในกรณีจินตจักรกรรมชีว เอาหมอกปีสำเร็จปีเพชรใบมหาสมบุกมวยไอ้ขยมใจนิสสมบ่อสายติดออกจากมัดตามเมียนอาณาเพียบอย่างไม่มีคุณอาเพียบอย่างไม่มีประโยชน์อย่างไม่ต่อประเทศเมียนประโยชน์อย่างไม่ต่อประเทศเชียงรายแก้ปอนต์นั้นสำเร็จปีเพชรใบการอนุมัติมหาสภีนั่งอย่างไม่ก็ทางนู้นคือมันสำเร็จปีเพชรใบบ่อยยืนยอกระตามัดเตมัดติดยอมมัดฟื้นกลับไปใจเลยตู้สภีนยอมมัดเฟื้อไปทางมาด้วยมัดไทยใบนั้นรัฐสภีนั้นอาสนะนั้นก็ทางยืนยอมมาใบใจคือจะไปสภีสำเร็จเติมอา อำนาจการอภิบาลเตียงชุบเตียงกาใจดีถ้าไปกาชีดกาลองประคำใจเอาเกี่ยงใจกาใจตระเกียจดังลั่นหนึ่งลั่นเนี่ยเป็นทางเป็นประโยชน์ไปเป็นเจตไปตายจังไอ้เนื้อขนมอ่ะปีกายเป็นปีเพี้ยใบนั่งมาวีไปสตีสำเร็จเนาะไอ้มองหาสับบุกมุ้ยเมียนในท้าโยกมาลอยแบบไทยใบยังมันใจกี่ปีให้โบกมุ้ยโดยไปจะบ้านเคยเนี่ย คือโยกตายใจแต่บ้านแต่หกใบบกมวยที่หกบุญคืออาณาบัตรมาเจ้าในขนมจิ้มหนึ่งนี่เองได้จิตตามจอมปัญหาตามจอมลูกซ้อมแดงซีก็ตื่นเฟื่อจิ้มหนึ่งนั่งไอ้ได้จิตกามวยกับฮาร์ทเฟื่อเอาไอ้คณะปะปิจิจุนเกมียนอำนาจเฟื่อเอาคณะปะปิจิจุนเกมเฟื่อเอาไปกับบ้านแล้วเกะฮอกซับสมัยเนี่ยให้ทั้งหมดมวยเทียบแปะปอนแต่นั่งเนื้อนับตีพรำเนี่ยชนะปีปอนแบบไปก็บ้านแบบไม่ประมูล ปอบอุ่นจุลมจิตทำไมเตียงขโมยขโมยกรรมกรอยู่เจ็ดมันอยู่ตุ่มเต้นลำไม้ตัดฟื้นจิอปกรณ์ต่อมาจะมวยกันนักปะการลำไรปีเปียปอนแต่นังกาบอชนอดมันก็กระไดปีนังไอ้เมียนกันนักปะการลำไรกีตาปลากรกับลำปลาพุทธเอาบังสำลับพองเอาลูกพองเอาซ้อนมาเคยใบมักเนี่ยนั่งอยู่ตะกุกเลยไปคลองดีตาปลาตุลาการลำไรจะได้บอกกีหากการจับจองเมียนรูปเพียบแต่พิยมปะห้อ ตุ๊กพอตังตังปีจินวันลูกขยมเลยเกี่ยวกับเทียนองค์การการชี้จิตกรรมชี้หาการสาเสียนโน้หนึ่งเกี่ยวกับเทียนกับนักการไม่การผงเรื่องมีตาชั้นสมัยการเปี้ยสติปรุงดอกการบุญเชี่ยก็ทักขยมมันจองกรองตุ๊กเฮยกไอ้กระซาพอตังตุ๊กเชี่ยประวัติศาสตร์หนึ่งเศร้าคืนนี้ติดกรรมดอกโคเขมิสำนักกันเลยโกงทำไมกรรมกรอยู่จิตก็เป้จมลดนุ่งไอ้ลูกซ้อมแดงซีก็มันปลาปลาเปี้ยสำใจจมวยลูกกรรมหลักฐานนั่งสัตย์ใจจะพีไอ้มอน พีไอโก้แต่พีเหมือนครุฑเตอร์แต่พีพอในไอแต่พีหาทางก็ปลาพีนั่นก็ทำมือถ้าไปมึงมากนะไอพีอาจจะรู้ได้ก็ปลาแล้วก็ทำยืงอาจจะเอาก็ทำเข้าก็ทำแล้วเต้าก็เต้าก็ทำแต่ยืงชื่อก่อนถ้ายืงโชว์รูมก่อนโชว์ก่อนการเปียสนะนิสัยในทางเนี่ยจิตยมปัตย์มันต้องมองก่อนเมียนเตอร์กับพีได้มันครุฑเตอร์กับพีอันมาไอโก้นั่นเดี๋ยวไงมาไปปีกะกระดาไงมาไปปีกะกระดากว่า มาเติมจมูกลงลึกกำลังคาปีเนี่ยเนี่ยก่อนเติมตรงเปลี่ยนคณีติดโจจมูกกันนะปะไปจีจุนโจขนมรสสักทีอันนั้นฮะเพื่อเอาสักทีนั้นเป็นกรุ๊ปเต็ม
ការពារក្រុមព្រះទីក្រុងប៉ារីសតាមការពិតយើងបំផ្លា
បាទអរគុណលោកមនុស្សដែលបានធ្វើការបកស្រាយតកតងទៅនឹងការលាលែងពីតំណែងរបស់ប្រធានគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីលោកមនុស្សថាតើការលាលែងពីប្រធានគណៈបកសង្គ្រោះជាតិនឹងអាចនឹងធ្វើឲ្យកម្ដៅនយោបាយនៅក្នុងប្រទេសកម្ពុជាធ្លាក់ចុះវិញទេបាទ ហើយយូនគេយកមកចូលបោះចោលចំនួនអញ្ចឹងរឿងអីគេមិនឈ្នះអាកន្លែងនេះឯងសិតតែសមត្ថផលដែលយើងបន្សល់ទុកអ្វីដែលយើងទៅធ្វើឲ្យជាតិវ
dương hay dương sốc chất thả phát luôn là không ai phát triển ní cứ đoàn tay là dô mai ní cứ đoàn tay là chiếc thốt làm bây giờ chiếc đây thì thiếp ai riêng khám ai bùng vốc bùng kia khám ai ai bùng quên ớ anh ấy ở miền bắc vơi đấy tao chỉ bùng vốc ớ hỏi tao chỉ bùng quên chiếc ớ ai bị nhiễm chiếc cái này là mất thò lúc xong đang xịt phơi đấy nhóm mong cái pin đi có thoát sai chút mong ôn chung đồng chiếc sai to nên sầm đua phòng đại thang ní mình men lúc chết là bỏ sai ai riêng khám ai bùng quên hơi căn là phải riêng pin pin phải riêng căn là khăng tao khăng tao dù tao hai chun căn là châu bình sóc ai mà châu thôi chi លោកបណ្ឌិតអ្វីដែលលោកបណ្ឌិតធ្វើកិច្ចសម្ភារជាមួយវិស្វកម្មពកកឡមកហ្នឹងឃើញថាលោកបណ្ឌិតចេះតែលើកឡើងពីកំហុសឆ្គងមើលទៅឃើញថាតែលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិនឹងមានកំហុសជានិច្ចឯសម្រាប់ប្រជារដ្ឋខ្មែរមួយចំនួនស្ទើរតែពាក់កណ្ដាលនគរដែរហ្នឹងដូចគេគ្រប់គ្រងឆ្លងលោកសំរងស៊ីចាត់លោកចាត់ទុកលោកសំរងស៊ីហ្នឹងជាវិរៈជន របស់គេហើយសម្រាប់លោកវិញឃើញតែកំហុសអញ្ចឹងការមើលប្រជាគ្នាបែបនេះថាតើលោកមានអ្វីចង់បកស្រាយទេបាទ Qua
Lúc đất ở miền Khmer mà không tiết nữa, lúc ba này dây tha ca đài vụ quát nơi tại quam trô và đạo bạc xung cư chít. Đời xa tay mình miền chùm rơ. Hay là vậy đài vật thiên cái đạo bạc thơ những cái đơn kỳ dô tha chìa này dô bài vụ chìa vị thốt nụ tê. Nhưng ca đài lực đang tha khâm miền chùm rơ. Cứ sọc chất nơi quam trô chẳng. Sắp đặt lúc đất mình miền ở với chồng bắt đầu chưa dựa bỏ lại bạn. លោកនិតសំណួរចុងក្រោយឃើញថានៅថ្ងៃដែលលោកសំរងស៊ីលាលែងពីប្រធានគណៈបក្សសង្គ្រោះជាតិនឹងនៅឯកម្មវិធីរបស់វិទ្យុអាស៊ីសេរីនឹងក៏បានអញ្ជើញអ្នកវិភាគមួយគឺលោកកឹមសុខដែលលោកនឹងគឺជាអ្នកតាមដានបញ្ហាសង្គមរូបផងដែរនឹងទៅធ្វើការវិភាគនៅក្នុងវិទ្យុអាស៊ីសេរីនឹងហើយលោកកឹមសុខនឹងបានលើកឡើងថាគណៈបក្សប្រជាជនកម្ពុជាគឺជាអ្នកនៅពីក្រោយខ្នងនៃការបាញ់សម្លាប់លោកដិតកែមលី ហើយដល់ថ្ងៃនេះរដ្ឋាភិបាលនឹងគឺបានប្តឹងទៅតុលាការរួចជាស្រេចហើយដោយចោទប្រកាន់ទៅលោកកឹមសុខនឹងថាបានបំភំផលឲ្យមានបញ្ហាសង្គមឲ្យកើតឡើងអញ្ចឹងរហូតដល់ទាមទារប្តឹងជាទឹកប្រាក់រហូតដល់ពីពាន់លានរៀលទៅទៀតនឹងហើយបញ្ហាចំពោះការប្តឹងរបស់រដ្ឋាភិបាលអញ្ចឹងចង់ឲ្យលោកបណ្ឌិត ជួយស្វែងយល់ផ្នែកច្បាប់ថាតើការធ្វើបែបនឹងរបស់រដ្ឋាភិបាលទៅលើអ្នកវិភាគផ្សេងៗនឹងថាតើវាជាវិធានការក្នុងសង្គមប្រជាធិបតេយ្យសង្គមនីតិរដ្ឋដែរទេបាទបាទអរគុណច្រើនខ្ញុំសូមឆ្លើយតបនឹងចំនួនហ្នឹងតាមការពិតទៅគឺអ្វីដែលធ្វើគណៈបក្សប្រជាជនគេកំពុងកាន់អំណាចបច្ចុប្បន្នគេមើលឃើញថាតឡាការនៅកម្ពុជាគឺជាតឡាការមិនឯករាជ្យ ตลาดการทัพนกกรองการกิจสุขภาพทางตุ้งจีอายองมือกุลออกกิจจังออกเติมงานกับบ้านจองทั่วยังมัดกับบ้านโดยสารแต่งเป็นสปักนามุยออกสปุ่นทางไอกรีตี้ให้สมบอกสร้าง
báo tha cho mất đặc kho đại lục tông nhàng chi từ ruộng cầm nứt nghi cho mũi lục này chịu pháp lấy hôn sai cho cai cai cầm lấy bị phết bay ba chấm bắn nông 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 ai mà hạ sắp bột mũi nông nông miền ta tay chân bầm bay này nó thắt thầm nói để cầm công miên thì thôi là miên ba chấm bắn đi anh đang anh chia phần sau cho mất đặc kho bao lâu gian tí đang quạt bàn tha quạt sọc chặt quạt luôn mà nói quạt chiết nè mơ bên ta tay cầm bay nó ra là đang ai quạt chiết rồi quạt luôn quạt đang ai chân bị sầm đấy này chị xem đầu tiên tuần vừa cái mặt phía phòng dương xem nhỏ cái chuyện này đâu mà thấy chuyện anh đang được tiếp ban ha tiếp ban công cụ xa mũi xa ha mà cụ cái ha con xưa ở quanh cúc giang làm bay ổn anh cái ở ban chưa là cúc giang làm bay ổn mà anh đã miền ấy tiếp ha đại mót ban tuần vừa cứ chỉ tuần vừa mình mót trăng đại cụ miền này tham mình mót trăng chỉ việc mà chẳng là năng riêng năng vừa làm được phao chẳng chẳng bàn khi cái nắp bạc thì chính cái miền này cái trong đăng nhà na cả ban cái trong phương mất cả ban cái sai cho âm này có kê để khi ông lên ở mảnh này ấy cứ lúc xong đèn tí có thưa ở kê miền này chẳng anh xong một chiếc áo chiếc đang chom chanh mang bị cầm lên bị cài trai cầm lên bị thiết bay mà hạ sập một mùi như anh để vừa ao cái nắp bạc thì chúng tìm căn là miền này sạch hoàng anh chỉ ra tiền sang anh là quát là chỉ chưa cài cứ chẳng và thế trong tổng vừa soi máu kê mang cầm mà coi dù chết sạch rồi nè rồi nha, rồi con nè, cái chặt cho, cái gió đặt cố, anh là bố, miền ấy đây, cái tờ chặt khi có, chặt chứ là mới đã con đang đặt một cái hôn bằng ngày, ok, tầm này cái miền tố này cái miền ở đây, đi ai cũng không ai cây cái đó, nơi cái đó ngại dưới thị thoa ở đây, chắc chẳng đâu như cứ xong mà bị ná, xong lúc xong đằng tiên nhạc phương, anh cầm lấy tiên tiếp bách, ở kia hai tập bốn mũi, ở kia miền là ngã chả lâu, còn mình châu thấy các cái nạp bạc, dù chiên con liên chốt liên tóc, cái phân tay kia hốc xong bằng mấy kia nên là thương bán, chẳng nơi như hay, បាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ោជទីមេត្រីកិច្ចសម្ភារក្រមប្រធានបទទស្សនវិជ្ជាច្បាប់និងនយោបាយបាទឃើញថាមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិយមិត្តនិងសូមថ្លែងអំណរគុណទៅដល់លោកបណ្ឌិតហេងរិទ្ធីផងដែរអរគុណសូមជម្រាបលាលោកបណ្ឌិតបាទ របស់វិទ្យុខ្មែរប៉ុស KPR ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុសសង្ឃឹមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុសយើងខ្ញុំនឹងពេលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ